បាទ កម្មណាដែលកូនចៅធ្វើ កម្មណាដែលកូនចៅធ្វើ អាក្រក់លើ អាក្រក់លើ លោកឪពុក លោកឪពុក អ្នកម្ដាយ អ្នកម្ដាយ លោកឪពុកក្មេក លោកឪពុកក្មេក អ្នកម្ដាយក្មេក ម្ដាយក្មេក ម៉ាក់យាយ ម៉ាក់យាយ លោកតាពិត លោកតាពិត ដោយកាយវិចារចិត្ត ដោយកាយវិចារចិត្ត ទៅចរិតឥតបារម្ភ ទៅចរិតឥតបារម្ភ សូមលោកឪពុក សូមលោកឪពុក សូមលោកឪពុកក្មេក សូមលោកឪពុកក្មេក សូមអ្នកម្ដាយ សូមអ្នកម្ដាយ អ្នកម្ដាយក្មេក អ្នកម្ដាយក្មេក លោកតាលោកយាយ លោកតាលោកយាយ កុំយកទោសកូនចៅតទៅទៀត កុំយកទោសកូនចៅតទៅទៀត ដើម្បីនឹងសង្ឃរួម ដើម្បីនឹងសង្ឃរួម រវាងប្រមិនឲ្យឃ្លាត រវាងប្រកុំឲ្យឃ្លាត ចេញពី ចេញពី លោកអ្នកមានគុណទៀត លោកអ្នកមានគុណទៀត សូមឲ្យ សូមឲ្យ បុតប្រកែតបុតប្រសា ភាសា កូនចៅទាំងអស់គ្នា កូនចៅទាំងអស់គ្នា ឡើងគេហដ្ឋានថ្មីនេះ ឡើងគេហដ្ឋានថ្មីនេះ សូមឲ្យបានសុខ សូមឲ្យបានសុខ សពកាលហង សពសពកាលផង អបរៈ2ដងផង អបរៈ2ដងផង អបរៈ3ដងផង អបរៈ3ដងផងលើក បាទ ជូន បាយគុំ3ដងសិនបាយគុំ3ដងនេះលើកឲ្យបានជូនគាត់បាទលើកបានជូនគាត់បច្ច័យនឹងអីនឹងជើវរៈបាទហើយញោមអោពម៉ាក់ម៉ាក់នេះ ខ្លាចបានចឹងបានន័យថាញាតិញោមក៏តំណាងហ្នឹងម៉ែឲ្យថាឲ្យកោដល់ស៊ីមានបានមកជួបមុខឲ្យកុំចាត់ដើមទៀនទៀនដើមប៉ុនឃើញថាញាតិញោមទាំងអស់គ្នាទាំងលោកអឺចាត់ដើមបួអឺអ្នកមានគុណទាំង4លោកតានិយាយក៏ឲ្យពរថាកូនចៅกับថ្ងៃនេះឡើងគេឋានថ្មីបើកសុភូតអប្រប៉ាស់ឡើងគេឋានថ្មីរកទទួលទានមានបានមានលៀបមានជ័យមានហងសុយហេងហេងសមាសសប្រាក់នៅទិញចូលណាក់ក្របទិញដីទិញផ្ទះថែមទៀតចែកកូនចែកចៅគាត់ឲ្យថាអនាគតហ្នឹងនឹងឲ្យខ្លាយជាអុកញ៉ាសាធុមួយហ្នឹងថ្វាយគុំ3ដងញោមចោលបន្តឯទៀននេះខ្ញុំលើកចែកជូនគាត់ជូនហ្នឹងមកបាទអញ្ចឹងបានសាច់ញោមទៅជូនហ្នឹងអ្នកមានគុណអូជូនផ្ទាល់អញ្ចឹងតែជូននៅខែមកសប្តាហ៍គឺជូនទៀតដែរបងប្អូនខ្លះគេរកទៅជូនទៀតមិនបានជូនបាទហើយអាត្មាសុំសួរទៅទៅទៀតមកទៅសមកទៅឲ្យទុកអត់ភាសាទៀតក៏ធ្វើបាសកលធ្វើប្រសងទៅទៀតបាយគុំក៏3ដងខ្ញុំជូនយើងបាយគុំ3ដងខ្ញុំធ្វើទង្វើដាំ